សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្ដៅៗសមាជិកបានបាញ់សម្ឡំខេតកោបាញ់នាយរងការិយាល័យប្រមទ័នគម្រិតស្រាលស្លាប់មុននេះបន្តិចដោយសារតែតរដីខេតកោបាញ់សម្ឡំនាយរងការិយាល័យប្រមទ័នគម្រិតស្រាលបានស្លាប់ហើយនេះបើតាមលោកឆៃកឹមខឿន អគ្គស្នងការរងនឹងជាណែនាំពាកអគ្គស្នងការកកបាលជាតិបានប្រាប់អ្នកសារព័ត៌មានមុននេះតកោជាជនដៃដល់បានស្លាប់ក្រោយពេលផ្ទុះអាវុធមួយប្រាវជាមួយសមាជិកនៅខេត្តក្រចេះដោយសារតែជននេះបានបាញ់តតដៃមិនព្រមប្រគល់ខ្លួនគូបញ្ជាក់ថាករណីបាញ់សម្ لاء មន្ត្រីនគរបាលកាលពីយប់ថ្ងៃទី29ដំណាច់ខែធ្នូ ឆ្នាំ2020ផ្ដំពេញពីគ្រោះថ្នាក់ចរាចរណ៍តិចតួចស្ថិតនៅភូមិក្បាលដំរីទី2សង្កាត់កាកាទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជនរងគ្រោះជាមន្ត្រីនៃរងការិយាល័យប្រមតនកម្រិតស្រាលនៃស្នងការរដ្ឋឋាន លោកកោបាលរេដ្ឋនីភ្នំពេញមានឈ្មោះថារ៉េតស៊ីណេតអាយុ41ឆ្នាំជនសង្ស័យស្លៀកពាក់ស៊ីវិលប្រដាប់ដោយអាវុធក្លីមួយដើមជិះរថយន្តលុចស៊ីអូអិច300ពាក់ស្លាកលេខសៀមរាប 2A 45 46ខេត្តកោជាជនសង្ស័យមានឈ្មោះថាអ៊ីណារិនបានស្លាប់ក្នុងការហុំពត់មួយរបស់សមាជិកនៅភ្នំឃាវភូមិអូព្រះឃុំអូគៀង ស្រុកសម្បូខេត្តក្រចេះបន្ទាប់ពីມັນព្រមប្រកល់ខ្លួនមកអោយសមត្ថកិច្ចចាប់ខ្លួនឡើយបើទោះជាបានធ្លាក់ក្នុងការហុំពាត់ក៏ដោយសមត្ថកិច្ចបានដាក់កម្លាំងពង្រាយក្នុងខេត្តក្រចេះប្រមាណ7មួយសប្តាហ៍ហើយក្នុងការតាមប្រមាញ់ចាប់ខេតកោដាល់បានបាញ់សំឡំឦរោងក ார ្យាឡៃនោះចានៅពេលនេះខេតកោដាល់បានបាញ់សំឡំនៃរោងក ார ្យាឡៃ រំមន្តនកម្រិតស្រាលបានស្លាប់បាត់បង់ជីវិតហើយដោយសារតៃតតដៃជាមួយនឹងសមាជិកផ្ទុះអាវុធមួយប្រាវចា៎ហើយតេកតូននឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា